ក្នុងវីដេអូនេះយើងនឹងមកធ្វើការបើកប្រអប់ជាមួយនឹង Akko Model 3084B Plus Black and Gold។ Keyboard នេះគឺជាប្រភេទ keyboard ខ្សែ75%ប្រើប្រាស់បាន3 mode Bluetooth, wireless និងជាមួយខ្សែ Type C។ ក្រៅពី keyboard យើងទទួលបានដូចជា guidebook ចំនួនមួយក្បាល USB wireless ចំនួន1នៅក្នុងប្រអប់នេះវិញយើងទទួលបានដូចជាខ្សែ Type C ចំនួនមួយខ្សែ keycap puller ចំនួន1និងចុងក្រោយគេយើងទទួលបាន keycap extra ផងដែរសម្រាប់មួយ model នេះផងដែរគឺប្រើប្រាស់ជាមួយនឹង switch ប្រភេទ linear CL Sakura របស់ brand Akko ជាប្រភេទ hot swappable។ ដើម្បីប្រើប្រាស់ Bluetooth នៅលើ keyboard នេះយើងត្រូវចុច shortcut key FN បូកជាមួយនឹង E or T។ សម្រាប់មួយ model នេះក៏មានភ្ជាប់មកជាមួយនឹងភ្លើង RGB ផងដែររបៀបផ្លាស់ប្ដូរ effect របស់ RGB យើងត្រូវចុច key FN page up ឬក៏ page down ដើម្បីផ្លាស់ប្ដូរ effect របស់ RGB។ បើសិនបើបងប្អូនមានចំណាប់អារម្មណ៍អាចមករកបានហាង Spectre Gear ឬក៏សម្រាប់ការសាកសួរព័ត៌មានបន្ថែមអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅខាងក្រោមឬក៏ Facebook Page និង Instagram ផ្លូវការរបស់ពួកយើងបាន។